អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាមិនគួរឲ្យជឿបុរសម្នាក់បានស្លាប់ភ្លាមៗបន្ទាប់ពីមានមេគោមួយក្បាលធ្លាក់ពីលើដំបូលផ្ទះសង្កត់ស្លាប់តែម្ដងចារឿងនេះពិតជាប្លែកមែនទែនឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាថាតើគោនោះមកពីណាហេតុអ្វីបានជាធ្លាក់សង្កត់មនុស្សស្លាប់បែបនេះឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នា រាត្រីមួយដ៏ស្ងប់ស្ងាត់ដោយសັບធម្មតានៅទីស្រុកស្រែចំការមួយនៃលំនៅឋានរបស់លោកចៅម៉ារីយ៉ាឌីសាសាដែលកំពុងគេងលក់យ៉ាងស្កប់ស្កល់នៅលើគ្រែទាំងស្រមុកខុលខុលជាមួយទ្រូសັບនៃសัตว์ចង្រិតយំនៅខាងក្រៅបង្អួចអមដោយខ្យល់ដ៏គ្រលួចស្រាប់តែលាន់ប្រៅដោយសំឡេងផ្គរទំលុះចំដំបូលចូលផ្ទះចំណាស់ធ្លាក់ចូលមេគោមួយក្បាល ដល់ធំសង្កត់ចំបុរោះចំណាស់នោះស្លាប់នៅកន្លែងតែម្ដងនេះជាហេតុការណ៍ពិតមួយដែលកើតឡើងនៅតំបន់ខារ៉ាធីនកាប្រទេសប្រេស៊ីលបង្កការភ្ញាក់ផ្អើលទាំងយប់នាំឲ្យប្រជាជនក្នុងតំបន់នាំគ្នាព័ទ្ធជុំវិញផ្ទះកើតហេតុនាំគ្នាច្រត់ចង្កេះអេះក្បាលទាំងងឿឆ្ងល់ថាតើសត្វគោនេះអាចធ្លាក់មកចំដំបូលផ្ទះបុរោះសាវសាបានដោយរបៀបណា តើប្រទេសដែលមានឧបទ្វីបហេតុសត្វគោធ្លាក់ពីលើមេឃសង្កត់បុរោះកំសត់ឲ្យដាច់ខ្យល់ស្លាប់ក្នុងទីដំណេកទំលាយសាវដានៃអាចកំបាំងយើងដឹងហើយថាប្រទេសប្រេស៊ីលគឺជាប្រទេសដែលជាប់កំណត់ត្រាដែលមានចំនួនសត្វគោច្រើនជាងគេលើផែនដីនេះមិនមែនជាលើកទី1ឡើយដែលមានករណីសត្វគោធ្លាក់ទំលុះដំបូលផ្ទះក្នុងតំបន់នេះករណីលោកសាវសាបុរោះចំណាស់ អាយុ45ឆ្នាំរូបនេះត្រូវបានអ្នកភូមិកោះទ្វារចូលមកអន្តរាគមប្រទេសឃើញសង្កត់ពីលើដោយមេគោបុរោះរូបនេះគាត់មិនបានរស់នៅតែម្នាក់ឯងនោះទេគឺគាត់មានប្រពន្ធម្នាក់ទៀតដេកក្បែរគាត់តែសំណាងល្អធ្លាក់មកប្រាវនោះគឺសង្កត់តែស្វាមីហើយក្រោយពេលអ្នកភូមិកោះទ្វារជួយលើកគោចេញបុរោះនោះនៅរស់នៅឡើយ គាត់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យហើយក៏បានស្លាប់មួយថ្ងៃបន្ទាប់ព្រោះក្រុមឈាមខ្លាំងសាច់ញាតិជនរងគ្រោះបាននិយាយថាលោកសាវសាបានដឹងខ្លួនហើយហាក់មានសភាពល្អមិនសមស្លាប់សោះហើយគាត់ប្រហែលជាអាចរស់ប្រសិនបើពេទ្យមិនទុកឲ្យលោករងចាំយូរពេកទើបមានការសង្គ្រោះប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបាននិយាយថានេះគឺជាឧបទ្វីបហេតុលើកទី3ក្នុងតំបន់ក្នុងរយៈពេល3ឆ្នាំកន្លងមកនេះ ហើយមិនមានអ្នករងរបួសក្នុងឧបទ្វីបហេតុទាំងពីរលើកកាលពីមុននោះទេក្នុងករណីដំបូងបង្អស់គឺមិនមានអ្នកណានៅក្នុងផ្ទះពេលគោធ្លាក់មកចំលើដំបូលនៅក្នុងឧបទ្វីបហេតុទី2កន្លែងដែលសត្វនោះបានធ្លាក់ចុះគឺម្ដាយរបស់កូនតូចបានរត់ចូលផ្ទះនាំកូនចេញមកទាន់ទាំងប្រផិតប្រផុយបន្ថែមទៀតអំពីរឿងនេះអ្នកភូមិដែលស្ថិតក្នុងតំបន់នោះដែលជារដ្ឋរបស់ប្រទេសប្រេស៊ីល ដែលគេស្គាល់ថាជាមុខរបរប្រពៃណីប្រចាំតំបន់គឺមុខរបរចិញ្ចឹមគោក្របីនិងសិប្បកម្មយកទឹកដោះគោជាក់ស្ដែងអាជ្ញាធរជំនាញបានបកស្រាយថានៅប្រេស៊ីលប្រជាជននិយមសង់ផ្ទះពីក្រោយជម្រាលថ្មហើយសត្វគោបានឡើងដល់ដំបូលផ្ទះដោយឡើងពីច្រាំងថ្មភ្នំខ្ពស់មួយនៅខាងក្រោយផ្ទះរបស់អ្នកភូមិរួចដើររកច្រកចុះហើយដំបូលផ្ទះ ដែលវាដើរលើបានដួលរលំក្រាំងទៅក្រោមដោយសារទម្ងន់របស់វាគឺវាមិនបានធ្លាក់ពីលើមេឃឡើយចានេះគឺជារឿងរ៉ាវពិតមួយដែលកើតឡើងនៅប្រទេសប្រេស៊ីលដែលដំបូងស្មានថាគឺជារឿងប្រឌិតប៉ុន្តែពេលដែលយើងបានស្ដាប់ចប់គឺដឹងការពិតហើយដោយចំណងជើងបានដាក់ថាសត្វគោធ្លាក់ពីលើមេឃសង្កត់មនុស្សស្លាប់ម្នាក់នេះគឺជារឿងពិតប៉ុន្តែវាមិនបានធ្លាក់ពីលើមេឃនោះទេ គឺវាធ្លាក់មកពីជំរាលភ្នំដែលខ្ពស់ហើយក៏ចំទៅបុរសម្នាក់បានស្លាប់តែម្ដងរឿងនេះបានកើតឡើងរយៈពេល3ឆ្នាំកន្លងមកនេះគឺ3ករណីហើយដោយ2ករណីទៀតអត់មានអ្នកស្លាប់ទេតែករណីទី3មានអ្នកស្លាប់ដោយគោបានធ្លាក់ពីលើជំរាលថ្មសង្កត់មនុស្សស្លាប់ អ្នកនៅតំបន់នោះគឺគាត់ប្រកបមុខរបរចិញ្ចឹមគោក្របីជាពិសេសគឺសិប្បកម្មយកទឹកដោះគោលក់តែម្ដងដូច្នេះហើយទើបនៅតំបន់នោះសម្បូរទៅដោយគោហើយធ្វើឲ្យមានរឿងនេះកើតឡើងពិតជាចូលរួមសោកស្ដាយចំពោះក្រុមគ្រួសារនេះសមមែនទែន
Cha hỏi tệ tôn nông bồ rô mê ni đái có xôm mình chọc tại trâm nỉ. Xôm ọ cốn, xôm cô rụp lìa.